នេះគឺជាសកម្មភាពរបស់នារីអ្នកមានម្នាក់មុនពេលនាងបាត់បង់ជីវិតនាងគឺជាស្ត្រីដែលមានទ្រព្យសម្បត្តិយ៉ាងច្រើននាងបានចេញទៅជួបបុរសម្នាក់នៅពាក់កណ្ដាលយប់យ៉ាងសម្ងាត់ដោយឡែកនៅពេលដែលគេរកឃើញនាងម្ដងទៀតនាងគ្មានសម្លៀកបំពាក់នោះទេហើយសាកសពរបស់នាងត្រូវបានកប់នៅក្នុងដីហើយរឿងមួយដែលហួសចិត្តខ្លាំងជាងនេះទៀតនោះបុរសដែលជាឪពុករបស់ឃាតករបានដឹងថាកូនប្រុសរបស់គាត់សម្រាប់មនុស្សហើយបែរជាគាត់ក្នុងនាមជាឪពុកមិនណែនាំកូនឲ្យទៅសារភាពទៅកាន់ប៉ូលីសនោះទេហើយខ្លួនគាត់ក៏មិនបានទៅប្តឹងប៉ូលីសដែរផ្ទុយទៅវិញគាត់បែរជាចូលរួមជួយកូនប្រុសរបស់គាត់កប់សពជាមួយគ្នាទង្វើរបស់ឪពុកអ្វីត្បិតថាគាត់មិនបានសម្លាប់មនុស្សប៉ុន្តែគាត់បានចូលរួមលាក់បាំងបំបត្តិចោលនៅផុសតាងដូចនេះហើយទង្វើរបស់គាត់គឺខុសច្បាប់ដោយនៅថ្ងៃទី26ខែមករាឆ្នាំ2017មានស្ត្រីម្នាក់បានទៅកាន់ប៉ុស្តិ៍ប៉ូលីសទាំងបញ្ញាបញ្ញាលនិងបានរាយការណ៍ថាគាត់បានបាត់កូនស្រីអស់ពីថ្ងៃមកហើយស្ត្រីជាម្ដាយនោះបានបន្តនិយាយទៀតថាគាត់ជាមួយនឹងកូនស្រីរបស់គាត់គ្រួសាររបស់គាត់ជុំគ្នាកាលពីយប់ថ្ងៃទី24ខែមករាទៅកាន់កន្លែងងូតទឹកត្រាំទឹកលេងជុំគ្នាដោយឡែកនៅម៉ោង10យប់នោះកូនស្រីរបស់គាត់បាននិយាយថានាងត្រូវទៅវិញមុនហើយមិត្តភ័ក្តិរបស់នាងសូមហៅនាងឲ្យទៅញ៉ាំអាហារពេលយប់ជាមួយគ្នាហើយលុះដល់ព្រឹកស្អែកនៅតែអត់ឃើញកូនស្រីរបស់គាត់ត្រឡប់មកវិញសូម្បីតែលេខទូរស័ព្ទសារតំណងក៏តាក់ទងទៅនាងមិនបានដែរហើយម្ដាយគាត់បានផ្ញើសារទៅកាន់កូនស្រីរបស់គាត់គាត់ដឹងថាកូនស្រីរបស់គាត់បានចូលមើលសារនឹងដែរហើយគាត់ចង់ខលវីដេអូជួបផ្ទាល់មុខជាមួយកូនស្រីរបស់គាត់ប៉ុន្តែកូនស្រីរបស់គាត់បដិសេធព្រោះចឹងហើយម្ដាយបានតាក់ទងទៅសាកសួរមិត្តភ័ក្តិកូនស្រីរបស់គាត់ទាំងអស់ប៉ុន្តែគ្មានអ្នកណាដឹងថាកូនរបស់គាត់នៅទីណានោះទេប៉ូលីសបានស៊ើបអង្កេតដោយពិនិត្យមើលការផ្ញើសារជាមួយកូនស្រីរបស់គាត់ហើយប៉ូលីសចាប់អារម្មណ៍ឃើញមានចំណុចខុសប្លែកជាច្រើនដែលការសរសេរពាក្យលើកដាក់ក្នុងអត្ថន័យសារទាំងអស់នោះវាខុសពីសភាពដែលនាងធ្លាប់បានសរសេរកាលពីមុនពេលដែលនាងបានបាត់ខ្លួនដោយនៅក្នុងសារហ្នឹងកូនស្រីហ្នឹងបានសរសេរថានាងធ្វើដំណើរទៅកាន់កងជើដើម្បីធ្វើការជាមួយមិត្តប្រុសរបស់នាងក្នុងចំណុចនេះដែលធ្វើឲ្យម្ដាយពិតជាមិនយល់ហើយនឹងមានភាពច្របូកច្របល់ជាខ្លាំងព្រោះដោយសារតែអំឡុងពេលនោះជាពេលចូលឆ្នាំថ្មីហេតុអ្វីបានជានាងត្រូវទៅធ្វើការអំឡុងពេលហ្នឹងទៅវិញបន្ទាប់មកទៀតកូនស្រីហ្នឹងក៏បានផ្ញើរូបថតមួយសន្លឹកជាមួយមិត្តប្រុសហើយនឹងបានសរសេរថានេះគឺជាមិត្តប្រុសរបស់នាងគេអាចមើលថែនាងបានយ៉ាងល្អសូមកុំឲ្យម្ដាយបារម្ភអីក៏ប៉ុន្តែតាមពិតទៅរូបភាពរបស់បុរសនៅក្នុងរូបថតដែលបានផ្ញើមកនោះបុរសម្នាក់ហ្នឹងគឺគាត់ជាអ្នកជូនម្ដាយមកប្តឹងជាមួយគ្នានៅប៉ុស្តិ៍ប៉ូលីសឯណេះតើសញ្ញាទាំងអស់នេះបង្ហាញយ៉ាងច្បាស់ថាអ្នកដែលផ្ញើសារជាមួយម្ដាយមិនមែនជាកូនស្រីរបស់គាត់ទេនាងច្បាស់ជាត្រូវបានគេចាប់ចម្រិតជំហានបន្ទាប់ប៉ូលីសបានទៅចេញមើល CCTV ដែលមាននៅកន្លែងផ្ទះងូតទឹកជុំគ្នានោះដែលបានបង្ហាញថាការពីយប់នៅម៉ោង 10:25 នាទីថ្ងៃទី24ខែមករានារីម្នាក់ដែលជាកូនស្រីនាងមានឈ្មោះថាវូនាងបានស្លៀកពាក់រៀបចំរួចរាល់ហើយនិងបានជិះចរាយន្តហើយបានបើកឡានចាក់ចេញទៅនាងបើកឡានចេញទៅតែម្នាក់ឯងជិះឆ្ពោះទៅកាន់ភាគខាងត្បូងកាមេរ៉ាដែលថតជាប់នឹងគឺឃើញឡានរបស់នាងជិះចេញទៅភាគខាងត្បូងតែអត់ដឹងថាតម្រុយដែលនាងធ្វើដំណើរទៅមុខទៀតនឹងទៅដល់ទីណានោះទេគឺនាងចាក់ចេញទៅបាត់ខ្លួនសូនឆឹងត្រឹមនឹងតែម្ដងបើតាមការវិភាគប៉ូលីសមើលទៅតាមទិសដៅដែលនាងចាក់ចេញទៅនាងទំនងជាបានបាត់ខ្លួននៅម្ដុំបរិវេណកណ្ដាលនៃទីក្រុងដោយឡែកព្រោះតែសភាពផ្លូវនៅទីហ្នឹងវាមានសភាពស្មុគស្មាញដូចនេះហើយប៉ូលីសពិបាកនឹងសន្និដ្ឋានពីទីតាំងដែលនាងទៅខ្លាំងណាស់ហើយប៉ូលីសបានព្យាយាមតាមដានពិនិត្យមើល CCTV នៅគ្រប់តាមដងវិថីលុះរហូតដល់ថ្ងៃស្អែកនៅម៉ោង 7 ព្រឹកប៉ូលីសបានឃើញវត្តមានឡានរបស់នាងជិះនៅលើដងវិថីតាមទិសដៅទីក្រុង Franktown ក៏ប៉ុន្តែបើតាមពាក្យសម្ដីម្ដាយរបស់នាងនិយាយថាពួកគេគ្មានសាច់ញាតិឬក៏មិត្តភ័ក្តិនៅក្នុងតំបន់នោះទេហេតុអ្វីបានជាវូធ្វើដំណើរទៅទីនោះប៉ូលីសបានអង្គុយពិនិត្យមើលវីដេអូ CCTV នៅតាមដងផ្លូវច្រើនរយវីដេអូទីបំផុតអាចរកឃើញប្លង់មួយដែលច្បាស់ឃើញតកង់ដែលបើកក្នុងឡាននឹងបានប៉ូលីសសង្ឃឹមថាអ្នកនៅក្នុងឡានដែលជាអ្នកបើកឡាននោះគឺជាវូក៏ប៉ុន្តែនៅពេល zoom មើលឲ្យដិតដល់ទៅអ្នកដែលអង្គុយបើកកន្លែងតកង់ឡាននោះមិនមែនជាវូទេគឺជាបុរសម្នាក់
ដែលព្យាយាមបិទបាំងមុខចិត្តឆឹងដុល្លារនឹងបានបើកចុះឡើងនៅក្នុងតំបន់ Fangtown ទីបំផុតបរិះម្នាក់ដែលកំពុងតែបាក់ឡាននឹងបានជិះទៅចតនៅចំណតក្នុងសន្តាគារមួយបន្ទាប់មកប៉ូលីសបានចុះទៅកាន់ទីតាំងឡានពណ៌សនឹងគឺឃើញថាឡាននឹងចតនៅចំណតនៃសន្តាគារនឹងដដែលហើយប៉ូលីសបានព្យាយាមរកមើលកាមេរ៉ានៃឡាននឹងក៏ប៉ុន្តែវាបានបាត់ទៅហើយនេះបង្ហាញយ៉ាងច្បាស់ណាស់ថាជនល្មើសព្យាយាមលុបបំបាត់ភស្តុតាងយ៉ាងស្អាតបាតចេញពីឡានមួយនឹងហើយប៉ូលីសបានបញ្ជាក់ថានេះពិតជាឡានរបស់វូពិតមែនតើពេលបច្ចុប្បន្ននោះវូកំពុងតែនៅទីណាហេតុអ្វីបានជាបរិះម្នាក់នោះបើកឡានវូមកចតចោលនៅទីនេះបើមើលតាម CCTV ប៉ូលីសឃើញថាមានមនុស្សម្នាក់ដើរចុះពីឡានពីក្អីខាងក្រោយនៃឡាននោះហើយគេដើរចេញមកមើលសភាពរបស់មនុស្សម្នាក់នោះដូចជាស្លៀកសំពត់បន្ទាប់មកទៀតបរិះដែលកំពុងបើកឡាននោះបានជិះទៅចតកន្លែងចំណតរបស់សន្តាគារហើយអ្នកបើកឡាននោះបានចុះពីឡាននិងបានដើរចូលទៅកាន់ទីក្រុង Fangtown អំឡុងពេលបរិះម្នាក់នឹងដើរតាមផ្លូវគេបានជួបបរិះម្នាក់ផ្សេងទៀតបរិះម្នាក់នេះហើយគឺជាមនុស្សម្នាក់ដែលបានចុះពីផ្នែកខាងក្រោយនៃឡានមុននឹងមើលទៅឃើញថាគេដូចជាស្លៀកសំពត់ប៉ុន្តែការពិតទៅមិនមែនជាវូនោះទេពេលប៉ូលីសតាមដានមកដល់ចំណុចនេះបញ្ជាក់យ៉ាងច្បាស់ថាវូនាងកំពុងតែគ្មានសុវត្ថិភាពឡើយសកម្មភាពជាបន្តបន្ទាប់របស់បរិះទាំងពីរនាក់នេះប៉ូលីសនៅតែបន្តតាមដានមើលគ្រប់ជំហានគ្រប់កន្លែងដែលពួកគេទៅមិនដកខ្សែភ្នែកនោះឡើយទីបំផុតប៉ូលីសអាចកំណត់អត្តសញ្ញាណមនុស្សទាំងពីរនាក់នេះបានដោយប៉ូលីសបានពិនិត្យមើលផ្គូផ្គងជាមួយនឹងទិន្នន័យធំក្រោយមកបានបង្ហាញថាពួកគេទាំងពីរនាក់ម្នាក់ជាឪពុកម្នាក់ជាកូនប្រុសបរិះម្នាក់ដែលជាកូនមានឈ្មោះថា Lu Xiuqi អាយុ30ឆ្នាំចំណែកឯឪពុករបស់គេមានឈ្មោះថា Lu Dachi អាយុ55ឆ្នាំប៉ូលីសបានចុះទៅចាប់ខ្លួនជនល្មើសដែលជាកូនប្រុសនៅថ្ងៃទី1កុម្ភៈឆ្នាំ2017ហើយអំឡុងពេលដែលប៉ូលីសធ្វើការសាកសួរទៅកាន់ Xiuqi គាត់និយាយតាមបែបធម្មតាហើយមិនបានសារភាពពីទង្វើឃាតកម្មនោះទេដោយគាត់និយាយថាគាត់ជាមួយវូគឺជាសង្សារនឹងគ្នាហើយពួកគេទាំងពីរនាក់បានជួបគ្នានៅយប់ដែលមានឃាតកម្មនោះហើយគាត់និយាយទៀតថាបន្ទាប់ពីពួកគេទាំងពីរនាក់បានញ៉ាំអាហារពេលល្ងាចជាមួយគ្នាហើយវូនាងបានត្រឡប់ទៅផ្ទះវិញបន្ទាប់មកទៀតប៉ូលីសបានយកភស្តុតាងទាំងអស់មកបង្ហាញឲ្យសែវជីមើលដើម្បីជាការដាក់សម្ពាធទីបំផុតសែវជីក៏បានព្រមសារភាពដោយការពី2ខែមុនសែវជីហើយនិងវូពួកគេទាំងពីរនាក់បានជួបគ្នាលើកដំបូងនៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍មិត្តភក្តិរបស់គេម្នាក់ហើយពួកគេទាំងពីរនាក់ក៏បានដោះដូរលេខទូរស័ព្ទទំនាក់ទំនងស្គាល់គ្នាទៅវិញទៅមកពីដំបូងឡើយសែវជីគ្រាន់តែលងស្រឡាញ់ទៅនឹងសម្រស់ដ៏ស្រស់ស្អាតរបស់វូតែប៉ុណ្ណោះក៏ប៉ុន្តែក្រោយពីស្គាល់គ្នាគេបានដឹងថាវូគឺជាកូនស្រីអ្នកមានដូចនេះហើយគេបានចាប់ផ្ដើមញ៉ែទៅកាន់វូប្រើពាក្យសម្ដីផ្អែមល្ហែមជារៀងរាល់ថ្ងៃហើយវូឯណោះនាងគ្មានដឹងខ្យល់អីទេគិតថាគេញ៉ែដោយស្រឡាញ់ចេញពីចិត្តបរិសុទ្ធនាងមិនបានដឹងថាគេញ៉ែដោយសារតែនាងជាកូនអ្នកមានអីទេវូបានបាក់ចិត្តស្រឡាញ់មកកាន់សែវជីភ្លាមតែម្ដងដោយឃើញឱកាសល្អសែវជីបានណាត់ឲ្យវូមកញ៉ាំអាហារពេលល្ងាចនៅផ្ទះរបស់គាត់នៅយប់ថ្ងៃទី24ខែមករាឆ្នាំ2017វូនាងបានរៀបចំរួចហើយក៏បានបាក់ឡានទៅកាន់ផ្ទះរបស់សែវជីពេលនោះហើយគឺជាលើកដំបូងដែលពួកគេទាំងពីរនាក់ជួបគ្នាតទល់តែពីរនាក់ពីដំបូងពួកគេញ៉ាំអីនិយាយគ្នាលេងធម្មតាតែមួយសន្ទុះសែវជីបានបង្ហាញសន្តានពិតរបស់គេសែវជីចាប់ដើមចេញសកម្មភាពមកបំពេញបង្ខំធ្វើបាបវូតែវូនាងមិនព្រមទេបន្ទាប់មកសែវជីខឹងជាខ្លាំងក៏បានច្រាននាងទៅលើគ្រែហើយនឹងបានវាយដំធ្វើបាបនាងក្នុងរយៈពេល1ម៉ោងកន្លះជាប់គ្នាវាយគេរហូតទាល់តែគាត់ហត់អស់កម្លាំងទើបគាត់ឈប់ហើយគាត់បានបង្ខំសួរវូយកលេខ password កុងធនាគាររបស់នាងពេលនឹងវូនាងដឹងខ្លួនយ៉ាងច្បាស់ថានាងកំពុងតែនៅក្នុងសភាពគ្រោះថ្នាក់ហើយនាងក៏បានយកព្រមប្រាប់លេខកូដសម្ងាត់ឲ្យទៅកាន់សែវជីក៏ប៉ុន្តែលុយដែលផ្ញើចេញពីធនាគារនោះមិនអាចផ្ញើចេញម្ដងបានទាំងអស់ទេដោយសារតែច្បាប់ធនាគារមានចំនួនទឹកប្រាក់បាញ់ចេញជាកំណត់ដល់បែបនេះហើយសែវជីខឹងជាខ្លាំងហើយគេបានងាកមកវាយធ្វើបាបវូម្ដងទៀតហើយពេញមួយយប់នោះសែវជីបានបិទស្កុតមាត់វូមិនឲ្យនាងបញ្ចេញសំឡេងទេលុះដល់ពេលព្រឹកស្អែកសែវជីបានបកស្កុតនឹងចេញពីមាត់របស់នាងពេលនោះវូនាងបាននិយាយថានាងសន្យាដោះលែងនាងទៅវិញទៅនាងសន្យាថានឹងយកលុយទាំងអស់មកឲ្យសែវជី
ហើយនាងនឹងមិនប្តឹងប៉ូលីសនោះទេដោយឡែកសែវជីគេដឹងច្បាស់ពីទង្វើរបស់គេការដែលប្លន់នេះគឺជាទង្វើខុសច្បាប់ណាស់និងទទួលផ្ដន់ទានទោសយ៉ាងធ្ងន់ធ្ងរដូចនេះហើយគេមិនបានធ្វើតាមសំណើរបស់វូឡៃពេលរំពេចនោះគេបានវាយដំធ្វើបាបនាងនិងបានច្បាច់កហើយគេបានបំពេញសេពសន្តិវៈទៅលើរាងកាយរបស់នាងថែមទៀតបន្ទាប់ពីគេបានធ្វើឲ្យវូបាត់បង់ជីវិតហើយគេបានចាក់ចេញពីបន្ទប់នោះនិងបានទៅយកវ៉ាលីហើយបានយករាងកាយរបស់វូដាក់ចូលក្នុងវ៉ាលីចៃដនពេលហ្នឹងឪពុករបស់សែវជីមកលេងផ្ទះរបស់គេហើយក៏បានឃើញសាកសពនៅក្នុងផ្ទះធ្វើឲ្យឪពុកពិតជាតក់ស្លុតជាខ្លាំងចំពោះអ្វីដែលគាត់បានឃើញនោះកូនប្រុសហ្នឹងមិនដឹងជាពឹងពាក់អ្នកណាក៏បានសុំអង្វរឲ្យឪពុកជួយផងពេលរំពេចនោះឪពុកហ្នឹងក៏បានយកព្រមជួយកូនដើម្បីលាក់បាំងសាកសពលុះដល់ពេលផឹកឡើងថ្ងៃទី26ខែមករាឆ្នាំ2017ពួកគេបានយកវ៉ាលីដែលមានផ្ទុកសពរបស់វូយកដាក់ចូលក្នុងឡានដឹកទំនិញផ្ទាល់ខ្លួនរបស់ពួកគេនឹងបានបើកទៅកាន់ការឋានសំណង់មួយហើយនឹងបានយកសាកសពទៅកប់ចោលទីនោះពួកគេបានគិតថាចាទីកន្លែងហ្នឹងគឺជាការឋានសំណង់ដូចនេះហើយនៅពេលដែលគេសាងសង់អ្វីគ្រប់យ៉ាងនឹងកប់លុបចោលសាកសពនៅក្រោមដីនេះជារៀងរហូតពួកគេជឿជាក់ថាគ្មានអ្នកណាអាចរកឃើញពីសាកសពនេះទេហើយពួកគេបានយកឧបករណ៍ជីកកាយដីយកទៅបោះចោលនៅទីនោះនិងបានយកឡានដឹកទំនិញពួកគេទៅលាក់ផងដែរបន្តមកទៀតពួកគេបានពិភាក្សាគ្នាគួរតែយកឡានរបស់វូទៅលាក់ដូចនេះនៅពេលព្រឹកថ្ងៃទី26ពួកគេបានធ្វើដំណើរទៅកាន់ទីក្រុង Fengtown ហើយបានបាក់ឡានរបស់វូយកទៅចតចោលនៅសន្តាគារដាច់ស្រយាលមួយពួកគេគិតថាខ្លួនគេនឹងរួចខ្លួនហើយដោយមិនគិតដល់ថាប៉ូលីសអាចមកចាប់ឃាត់ខ្លួនពួកគេបានបែបនេះសោះរយៈពេលទៅតែ4ថ្ងៃបន្ទាប់ពីកិច្ចកម្មបែរជាពួកគេត្រូវបានប៉ូលីសចាប់ឃាត់ខ្លួនដំបូងឡើយប៉ូលីសចាប់ឃាត់ខ្លួនតែសែវជីដែលជាកូនប្រុសឯងបន្ទាប់ពីឪពុកបានដឹងថាកូនប្រុសគាត់ត្រូវបានប៉ូលីសចាប់ឃាត់ខ្លួនហើយឪពុកនឹងក៏បានស្ម័គ្រចិត្តមកបកគោខ្លួនឲ្យប៉ូលីសផងដែរក្នុងនាមគាត់ជាឪពុកបែរជាមិនណែនាំកូនទេនៅពេលដែលដឹងថាកូនធ្វើខុសចូលរួមធ្វើខុសជាមួយកូនដែរលទ្ធផលចុងក្រោយទាំងឪពុកកូនប្រឈមមុខជាមួយនឹងទោសផ្លូវច្បាប់ព្រំប្រទានទាំងពីរនាក់ចំពោះរឿងក្តីនៅថ្ងៃនេះខ្ញុំមានតន្ន័យយកមកនិយាយបានត្រឹមប៉ុណ្ណឹងហើយវីដេអូនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយបងប្អូនអរគ្នាមានមតិយោបល់បែបណាអាចជជែកគ្នាបាននៅខាងក្រោមវីដេអូនេះអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់មកដល់នាទីចុងក្រោយនៃវីដេអូជាមួយគ្នាចាំជួបគ្នានៅវីដេអូក្រោយបាយបាយ